ខ្ញុំមានប្រវត្តិក៏លំដាប់រឿងថែគេមិនបានជួបផងឲ្យជន់ដានអឺហានតាមគេប្រយ័ត្នធ្លាប់មិនអាចគួរពេលគាត់ចាគេមិនឲ្យទៅគឺជឿដដែលដដែល